ខែនេះខ្ញុំបាទបាទ Magnetic Smartphone បាទមានប្រភេទ iPhone បាទ 6 Plus 64G តម្លៃត្រឹមតែបាទ$110 ទេហើយ model នេះគឺស្អាតតែម្ដងបាទតិចតិចនឹងសម្រាប់បងប្អូនដែលចង់បាន $125 បាទគឺស្អាតតែម្ដងនឹងបងប្អូនដែលចង់បានមកការធានាជូនមកលក់ជូនតែ$135ទេ iPhone 6 Plus 64G model នេះគឺ LLA បាទ Grade A តែម្ដងនឹងសំណុំស៊ីនមកពីស្រុកគេមិនមានការដោះដូរមិនមានការប្រើប្រាស់ពីស្រុកគេទេសម្រាប់បងប្អូនដែលត្រូវការ model នេះខ្ញុំមកធានាជូនថា scan ក្រយៅដៃដើរថ្មកាន់អ៊ីនធឺណិតលឿនបាទជាពិសេសគឺបាទគឺបងប្អូនយកទៅប្រើប្រាស់ធានាជូនដល់តែមួយខែសម្រាប់តម្លៃ$135មានឆ្នាំងមានកាសមានស្រោមមាន screen ជូនបងប្អូនអញ្ចឹងបងប្អូនដែលត្រូវការប្រភេទmodel បាទ iPhone បាទ 6 Plus 64G អាមេរិកនេះខ្ញុំបាទលក់ជូនតែ$110ស្ទើរតិចតិចនិងស្អាតតែម្ដង$125តែទូរស័ព្ទនឹងបងប្អូនចង់បានធានាចង់បានគ្រឿងមួយ set ជូន135ទេបាទគឺ 64G ឯណោះអញ្ចឹងបងប្អូនដែលត្រូវការគឺ scan ក្រយៅដៃដែរកាមេរ៉ាគឺច្បាស់អេក្រង់ស៊ីនសបកស៊ីនតែម្ដង model នេះគឺមិនមានការដូរសបកហើយក៏មិនមានការអ៊ុតថាច់អីដែរគឺសំណុំមួយ set តែម្ដងហើយសម្រាប់បងប្អូនដែលនៅខេត្តបាទវេលុយដាក់ចូលប្រអប់សាមិនមានការហៅលេខកូទេសម្រាប់លេខវេលុយមានតែមួយខ្សែ076ក្រេ983ដងនិងសម្រាប់បងប្អូននៅភ្នំពេញបាទដឹកឲ្យចាំឲ្យលុយបាទមានការផ្ញើអីវ៉ាន់ដល់តែ25ខែក្រុងបាទផ្ញើភ្លាមដាក់ឲ្យភ្លាមផ្ញើវេលុយភ្លាមផ្ញើអីវ៉ាន់ឲ្យភ្លាមតែម្ដងកុំភ្លេចវេលុយចូលប្រអប់សាមិនមានការហៅលេខកូលេខវេលុយមានតែមួយខ្សែ076ក្រេ983ដងបាទអរគុណច្រើនសូមជម្រាបលាជួបគ្នានៅឱកាសក្រោយ$110ស្ទើរតិចតិច125ស្អាត Grade A 135មានឆ្នាំមានកាសមានស្គីនមានសូមអរគុណ